kia thamay kra suong parithan dam lai prambay lien rila traban da ai pra pra chi plai ka. Akia thamay sra lang yang la pranit a robak kra suong parithan da sang song lop tay day chiang hok sap mait kare. ចាប់ប្រមួយពាន់ម៉ែត្រការ៉េនិងត្រូវចំណាយថវិកាប្រមាណជាប្រាំបីលានដុល្លារអាមេរិកបានស្ថាបនារួចរាល់ហើយនិងបានប្រារព្ធពិធីប្រោះព្រំសូត្រមន្តចំណានចម្រើនព្រះបរិទ្ធសូមស្រីសុស្ដីសេចក្តីសុខសាន្តនិងជ័យមង្គលទៅដល់អ្នកថ្នាក់ដឹកនាំមន្ត្រីរាជការអ្នកមុខអ្នកការក្នុងការចូលរួមបម្រើការងារជាផ្លូវការចាប់ពីថ្ងៃម្សិលមិញលោកសៅសុភាពនាយក កតកាល័យនឹងជាអ្នកនាំពាក្យក្រសួងបរិស្ថាននិងបញ្ចប់ពិធីនោះថាអគារយ៉ាងល្អប្រណិតរបស់ក្រសួងបរិស្ថាននេះត្រូវបានប្រសិទ្ធនាមថាអគារមរតកតេជោជាសមិទ្ធផលថ្មីមួយទៀតរបស់រាជរដ្ឋាភិបាលដែលត្រូវបានសាងសង់ឡើងចាប់តាំងពីថ្ងៃទី9ខែមិថុនាឆ្នាំ2014ហើយចំណាយពេល516ថ្ងៃនិងបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការនារសៀលថ្ងៃទី4ខែមករាឆ្នាំ2015 អ្នកនាំពាក្យរូបនេះបញ្ជាក់ថាសមត្ថផលនេះពិតជាឆ្លើយតបតាមពេលវេលានិងតម្រូវការជាក់ស្ដែងរបស់ក្រសួងបរិស្ថានដែលបានខិតខំធ្វើការកែសម្រួលរចនាសម្ព័ន្ធដឹកនាំរបស់ខ្លួនក៏ដូចជាការធ្វើទំនើបកម្មរួមទាំងការពិនិត្យសមត្ថភាពមន្ត្រីរាជការដែលយើងខ្វះខាតហេដ្ឋារចនាសម្ព័ន្ធរូបវន្តពិសេសបន្ទប់ការិយាល័យតែម្ដង អគារនេះមានកម្ពស់7ជាន់រាប់ទាំងជាន់ក្រោមដីមានផ្ទៃក្រឡាជាង11,800ម៉ែត្រការ៉េនិងអាចជ្រាបជាការិយាល័យមានផ្ទៃក្រឡាប្រមាណជា15,500ម៉ែត្រការ៉េសូមបញ្ជាក់ថាទីតាំងក្រសួងបរិស្ថានចាស់ចាស់ចាស់ដែលស្ថិតនៅតាមបណ្ដោយផ្លូវចាស់មហាវិថីព្រះសីហនុនោះត្រូវបានដោះដូរតាំងពីអាណត្តិមុនទៅឲ្យក្រុមហ៊ុនឯកជនមួយឈ្មោះថារតនា Corporation ហើយបន្ទាប់ពីរើមកកាន់អគារទីស្នាក់ការថ្មីដែលស្ថិតនៅតាមបណ្ដោយផ្លូវជាប់មាត់ព្រែកកោះពេជ្រខាងលិចនិងខាងកើតអគារកាស៊ីណូ Naga World រួចរាល់ហើយនិងប្រគល់ជូនឲ្យក្រុមហ៊ុនដើម្បីរៀបចំអភិវឌ្ឍតាមគម្រោងផែនការរបស់គេ